ានបទគូទី1បុគ្គលិកល្អគឺជាបុគ្គលិកដែលស្ដាប់និងធ្វើតាមអ្នកដឹកនាំតើបុគ្គលិកល្អគឺពិតជាបុគ្គលិកដែលស្ដាប់និងធ្វើតាមអ្នកដឹកនាំមែនដែរឬទេដើម្បីឆ្លើយនឹងសំណួរនេះសូមអញ្ជើញបេក្ខនារីគូទី1មុំម៉ូណានិងលោកស្រីពៀមសុខាមកធ្វើជាអ្នកបកស្រាយសូមបេក្ខនារីទាំងពីរនិងគណៈកម្មការវាយតម្លៃទាំងអស់ត្រៀមឈានចូលដល់វគ្គទី1គឺជាវគ្គដែលបេក្ខនារីឡើងបញ្ជូនសារគាំទ្រឬបដិសេធលើប្រធានបទបុគ្គលិកល្អគឺជាបុគ្គលិកដែលស្ដាប់និងធ្វើតាមអ្នកដឹកនាំមានរយៈពេលម្នាក់3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខនារីទី1ឡើងបញ្ជូនសារគាំទ្រប្រធានបទរយៈពេល3នាទីសូមអញ្ជើញចាសសូមជម្រាបសួរសាជាថ្មីសម្រាប់ប្រធានបទនៅពេលនេះខ្ញុំទទួលបានតកតងទៅនឹងបុគ្គលិកល្អគឺជាបុគ្គលិកដែលស្ដាប់និងធ្វើតាមអ្នកដឹកនាំត្រង់ចំណុចនេះខ្ញុំសូមគាំទ្រថាសម្រាប់បុគ្គលិកដែលគាត់មានសមត្ថភាពបុគ្គលិកដែលគាត់តែងតែនាំយកលទ្ធផលមកដល់ការងារគឺគាត់តែងតែផ្ដោតទៅលើលទ្ធផលរបស់ការងារដែលគាត់ធ្វើចំពោះក្រុមហ៊ុនជាកត្តាចម្បងសម្រាប់ការធ្វើការងាររបស់គាត់អញ្ចឹងគាត់តែងតែទទួលយកការណែនាំនិងការផ្ដល់យោបល់ពីថ្នាក់ដឹកនាំរបស់គាត់ជានិច្ចពីព្រោះគាត់ជឿថាការធ្វើតាមការអ្នកដឹកនាំការស្ដាប់បង្គាប់ស្ដាប់នៅការណែនាំគឺពិតជាអាចធ្វើឲ្យគាត់ឈានទៅដល់ចំណុចមួយដែលអាចសម្រេចគោលដៅបានដោយពិតប្រាកដពីព្រោះគាត់ជឿជាក់ថាថ្នាក់ដឹកនាំគាត់គឺជាមនុស្សដែលមានសមត្ថភាពទើបបានគាត់អាចក្លាយជាអ្នកដឹកនាំបានល្អដូច្នេះគាត់មានតែធ្វើការត្រងត្រាប់និងស្ដាប់តាមថ្នាក់ដឹកនាំគាត់គ្រប់កិច្ចការដែលថ្នាក់ដឹកនាំដាក់ឲ្យធ្វើនឹងមានការណែនាំគឺគាត់នឹងអនុវត្តទៅតាមការណែនាំទាំងនោះខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងមួយនៅប្រទេសកូរ៉េខាងត្បូងនាសម័យបន្ទាប់ពីសង្គ្រាមលោកលើកទី2ប្រជាជនកូរ៉េគឺនៅស្ថិតនៅក្នុងស្ថានភាពក្រីក្រខ្លាំងមែនទែនក៏ប៉ុន្តែពួកគេបានតាំងចិត្តជ្រើសរើសថ្នាក់ដឹកនាំម្នាក់ដែលមានសមត្ថភាពដើម្បីឲ្យដឹកនាំពួកគេពីព្រោះគេផ្ដល់តម្លៃនិងផ្ដល់ការជឿទុកចិត្តទៅលើថ្នាក់ដឹកនាំដូច្នេះគេសុខចិត្តឲ្យថ្នាក់ដឹកនាំដែលមានសមត្ថភាពនឹងដឹកនាំពួកគេឲ្យពួកគេធ្វើតាមការដឹកនាំរបស់ថ្នាក់ដឹកនាំគេនោះឯងដូច្នោះហើយឃើញថារយៈពេល40ឆ្នាំបន្ទាប់ពីសង្គ្រាមលោកលើកទី2រួចដែលប្រទេសកូរ៉េខាងត្បូងគាត់បានងើបផុតចេញពីគេហៅថាអាណានិគមជប៉ុននិងអាណានិគមផ្សេងៗទៀតនោះបានធ្វើឲ្យប្រទេសគេនឹងមានការអភិវឌ្ឍខ្លាំងដោយសារតែប្រជាជនរបស់គេគឺសហការគ្នាខ្លាំងមែនទែនក្នុងការធ្វើការទៅតាមថ្នាក់ដឹកនាំដែលដឹកនាំធ្វើឲ្យប្រទេសគេអាចរីកចម្រើនក្នុងរយៈពេលមួយដែលពិភពលោកទទួលស្គាល់ថាសឹងតែมันអាចជឿបានថាកូរ៉េអាចងើបពីភាពក្រីក្រក្នុងរយៈពេលមួយដល់លឿនចា៎នេះខ្ញុំសូមមានច្បាប់ធម្មបិណ្ឌនេះចា៎សូមអរគុណជាបន្តសូមអញ្ជើញបេក្ខនារីទី2លោកស្រីពៀមសុខាឡើងបញ្ជូនសារបដិសេធប្រធានបទបុគ្គលិកល្អគឺជាបុគ្គលិកដែលស្ដាប់និងធ្វើតាមអ្នកដឹកនាំលោកស្រីមានរយៈពេល3នាទីចា៎
ជំរាបសួរសម្រាប់ខ្ញុំសូមធ្វើកោបដិសេធចំពោះប្រធានបទដែលថាបុគ្គលិកល្អត្រូវធ្វើតាមអ្នកដឹកនាំយើងមានឧទាហរណ៍មួយជាក់ស្ដែងតាក់ទងនឹងគ្រួសារផ្ទាល់បុគ្គលិកប្រៀបដូចជាគ្រួសារមួយអញ្ចឹងកូនដែលស្ដាប់ឪពុកម្ដាយគ្រប់ពាក្យទាំងអស់មិនប្រកាសខ្លាយជាកូនល្អទេពីព្រោះអីយើងគួរតែគិតមើលសុំអីតែម្ដាយនិយាយខុសក៏គាត់អត់ហ៊ានតវ៉ាដែរតើគាត់អាចខ្លាយជាកូនល្អជាតំពាំងល្អបានដោយរបៀបណាហើយសម្រាប់ក្រុមហ៊ុនវិញខ្ញុំសូមសួរថាបើសិនជាមេដឹកនាំគាត់គាត់ដឹងថាគាត់ធ្វើនឹងខុសហើយយើងអត់ទាំងហ៊ានប្រាប់គាត់ថាគាត់ធ្វើខុសផងតែក្រុមហ៊ុនយើងទៅប្រកួតប្រជែងជាមួយអ្នកផ្សេងបានយ៉ាងម៉េចសម្រាប់ខ្ញុំគ្រាន់តែមនុស្សស្រីសាមញ្ញធម្មតាម្នាក់ជាអ្នកដឹកនាំសាមញ្ញធម្មតាម្នាក់តែខ្ញុំចាប់ផ្ដើមជាស្ត្រីមេគ្រួសារដែលដឹកនាំគ្រួសារខ្ញុំស្រឡាញ់កូនខ្ញុំនឹងឲ្យតម្លៃទៅលើកូននឹងការសម្រេចចិត្តរបស់កូនអញ្ចឹងប្រធានក្រុមហ៊ុនក៏យើងទទួលការសម្រេចចិត្តពីបុគ្គលិកយើងដូចគ្នាក្រុមហ៊ុនដែលរីកចម្រើនបានល្អលុះត្រាតែប្រធានក្រុមហ៊ុនស្ដាប់រាល់មតិរិះគន់របស់បុគ្គលិកក្រោមបង្គាប់ដើម្បីស្ថាបនានិងធ្វើឲ្យស្ថាប័នយើងកាន់តែរីកចម្រើនអញ្ចឹងប្រទេសជាតិយើងក៏ដូចគ្នាដែរសម្រាប់ខ្ញុំកាលណាយើងមានការរិះគន់យើងកែប្រែប្រទេសយើងកាន់តែជឿនលឿនប្រទេសយើងកាន់តែរីកចម្រើនព្រមទទួលនៅអ្វីដែលខ្វះខាតហើយយើងបំពេញមកអ្វីដែលរីកចម្រើនអញ្ចឹងក្នុងនាមយើងជាបុគ្គលិកគឺយើងមិនត្រូវស្ដាប់ប្រធានទាំងស្រុងទេមានន័យថាអ្វីដែលខុសយើងប្រាប់ថាខុសត្រូវយើងប្រាប់ថាត្រូវនេះទើបបានរីកចម្រើនល្អហើយវាជារឿងមួយដែលយើងគួរតែធ្វើដើម្បីរីកចម្រើនទាំងអស់គ្នាគ្រួសារក៏ដូចជាក្រុមហ៊ុនប្រទេសទាំងមូលដែរនឹងសម្រាប់គំនិតរបស់នាងខ្ញុំហើយខ្ញុំគិតថាអស់លោកលោកស្រីនៅទីនេះក៏ចង់ប្រើគំនិតខ្លួនឯងដែលមានជាជាងយើងចាំតែគេប្រាប់ថាទៅឆ្វេងយើងទៅឆ្វេងទៅស្ដាំយើងទៅស្ដាំវាមិនមែនជាអ្វីដែលយើងចង់បានទេមានន័យថាយើងចង់ប្រើអ្វីដែលជាធនធានខ្លួនយើងចំណេះដឹងដែលយើងមានតែយើងកំណត់បានយ៉ាងម៉េចថាអ្នកដឹកនាំយើងនឹងគាត់ប្រកែកអស្ចារ្យដែលអត់មានចំណុចខ្វះខាតសោះដែលមិនព្រមទទួលការរិះគន់ពីបុគ្គលិកហើយយើងព្រមកែប្រែដើម្បីភាពរីកចម្រើននោះខ្ញុំមានប៉ុណ្ណឹងអរគុណច្រើនឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះសួរមិនអោយលើស1នាទីហើយឆ្លើយមិនអោយលើសពី3នាទីសូមបេក្ខនារីបដិសេធជាអ្នកផ្ដាំសំណួរមុនសូមអញ្ជើញចាខ្ញុំមានសំណួរងាយមួយនៅពេលដែលបងចិញ្ចឹមកូនហើយយើងចង់ឲ្យកូនខ្លាយជាកូនល្អតើបងគួរតែឲ្យកូនធ្វើតាមបងគ្រប់ពេលឬក៏បងព្រមទទួលគំនិតនិងភាពដូចថាច្នៃប្រឌិតនិងអភិវឌ្ឍរបស់កូនយកមកកែប្រែតើបងគិតយ៉ាងម៉េចដែរវាជាសំណួរងាយដែលឆ្លោះប្រចាំងពីជីវិតប៉ិតប្រចាំគ្រួសាររបស់យើងអ្នកគ្រប់គ្នាអ្នកណាក៏មានដែរអ្នកណាក៏ជួបបញ្ហាដែរគឺកូនខ្លួនឯងផ្ទាល់តែម្ដងបាច់ទៅតាមប្រទេសទាំងមូលក្រុមហ៊ុនទេអញ្ចឹងខ្ញុំមានសំណួរប៉ុណ្ណឹងចាចាសូមអរគុណចំពោះសំណួរងាយក៏ប៉ុន្តែចម្លើយផែជីវែងបន្តិចចាពិតប្រាកដណាស់ម្ដាយឪពុកគ្រប់រូបគឺតែងតែប្រាថ្នាចង់ឲ្យកូនក្លាយជាបុគ្គលម្នាក់ដ៏ល្អយ៉ាងហោចណាស់ក៏ល្អសម្រាប់ខ្លួនគាត់ហើយល្អសម្រាប់សង្គមគ្រួសារល្អសម្រាប់សង្គមទាំងមូលផងដែរចាប៉ុន្តែពាក្យថាឪពុកម្ដាយគឺប្រៀបបានទៅនឹងគ្រូបាអាចារ្យម្នាក់ចាដែលមានតួនាទីសំខាន់បំផុតក្នុងការតម្រង់ទិសនិងព្រៀនបដៅកូនឪពុកម្ដាយគឺតែងតែព្យាយាមធ្វើយ៉ាងណាឲ្យខ្លួនជាគំរូល្អសម្រាប់កូនដើម្បីឲ្យកូនធ្វើតាមគ្រប់ជំហានដែលគាត់បានធ្លាប់ឆ្លងកាត់កន្លងមកហើយអញ្ចឹងខ្ញុំនៅតែជឿជាក់ថាការដែលឲ្យកូន
ើនៅអ្វីដែលយើងធ្លាប់បានឆ្លងកាត់គឺពិតជាចំណុចមួយដែលគាត់ត្រូវតែធ្វើតាមមិនមែនថាយើងបិទសិតគាត់រហូតដល់ថ្នាក់ថាខ្លួនឯងចង់និយាយថាផ្ដាច់ការណាថាខ្លួនឯងត្រូវតែធ្វើតាមម៉ាក់មិនអញ្ចឹងទេយើងបង្ហាញផ្លូវគាត់ថានេះជាផ្លូវដែលម៉ាក់បានធ្លាប់ឆ្លងកាត់ចំណុចមួយនេះឧទាហរណ៍ថានិយាយអំពីការរៀនថាកូនធ្វើម៉េចដើម្បីឲ្យកូនរៀនប៉ាកែអញ្ចឹងបង្ហាញគាត់ថានេះម៉ាក់ធ្លាប់បានឆ្លងកាត់មកម៉ាក់ធ្វើអញ្ចឹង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 កូនអាចនឹងទទួលយកនៅអ្វីដែលជាបទពិសោធន៍របស់យើងហើយខ្ញុំតែងតែស្ដាប់គាត់ទៅវិញថាតើចំណុចដែលយើងបានណែនាំគាត់នឹងអាចនឹងបញ្ជ្រាបធ្វើឲ្យគាត់យល់ពីចំណុចដែលយើងចង់ឲ្យគាត់ល្អដែរអត់ព្រោះជាឪពុកម្ដាយគឺតែងតែចង់ធ្វើឲ្យកូនបានល្អមិនដែលថាចង់ឲ្យកូនដើរផ្លូវខុសទេអញ្ចឹងគាត់តែងតែជឿជាក់មានជំនឿចិត្តខ្លួនឯងថាឪពុកម្ដាយគឺជាគ្រូជាគ្រូទី1ខ្ញុំជឿជាក់ថាគាត់ជាគ្រូទី1ព្រោះនៅក្នុងផ្ទះមានតែគាត់ឯងដែលបង្រៀនយើងបន្ទាប់ពីដែលយើងទៅសាលាណាចាអញ្ចឹងត្រឡប់មកវិញគាត់អាចនឹងមិនយល់នៅចំណុចដែលយើងណែនាំគាត់អាចនឹងសួរត្រឡប់មកវិញធ្វើម៉េចយើងជាឪពុកម្ដាយហើយនឹងកូនហ្នឹងគឺត្រូវតែបន្ស៊ីគ្នាទៅរកចំណុចរួមមួយដែលគាត់អាចនឹងទទួលយកបានចាអញ្ចឹងខ្ញុំនៅតែជឿជាក់ថាគំនិតរបស់យើងជាឪពុកម្ដាយនៅតែជាល្អជាងកូនពីព្រោះអីកូនគាត់កើតក្រោយយើងហើយជីវិតយើងនិយាយថាបទពិសោធន៍ជីវិតគឺនៅក្មេងខ្ចីអ្វីបិទតែពិភពលោកមានការផ្លាស់ប្ដូរក៏ពិតមែនប៉ុន្តែឪពុកម្ដាយសម័យនេះមិនមែនមិនទាន់សម័យទេអ្វីអ្វីគ្រប់យ៉ាងគឺយើងព្យាយាមរៀនសូត្រពីសង្គមជុំវិញខ្លួនយើងហើយយើងយកមកបំលែងហើយយើងអប់រំកូនរបស់យើងចាអានេះជាចំណុចដែលខ្ញុំមានសូមអរគុណខ្ញុំសូមសកត់ចម្លើយកន្លែងហ្នឹងចង់មានន័យថាខ្ញុំទទួលស្គាល់សូមបេក្ខនារីខាងស្រុកសួរសំណួរតបវិញអូខេចាឥឡូវខ្ញុំសូមសួរសំណួរត្រឡប់ទៅវិញថាក្នុងករណីដែលបុគ្គលិកម្នាក់គាត់ឃើញអំពីចំណុចខ្វះខាតនៅក្នុងក្រុមហ៊ុនហើយគាត់ព្យាយាមស្នើទៅដល់ថ្នាក់ដឹកនាំដើម្បីឲ្យថ្នាក់ដឹកនាំមានការកែប្រែក៏ប៉ុន្តែថ្នាក់ដឹកនាំនៅតែមានជំនឿចិត្តថាគាត់អ្វីដែលគាត់គិតដែលដាក់ឲ្យយើងធ្វើគឺពិតជាត្រឹមត្រូវសួរថាតើបុគ្គលិកម្នាក់នោះត្រូវមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីលើកទឹកចិត្តក៏ដូចជាការជំរុញធ្វើឲ្យគំនិតរបស់គាត់នឹងថ្នាក់ដឹកនាំអាចទទួលយកបានពីព្រោះដែលខ្ញុំបានមើលក្នុងសភៅបងរដ្ឋាគាត់បានសរសេរអំពីលោក Andrew Carnegie គាត់ជាមនុស្សម្នាក់ដែលមានជំនឿចិត្តខ្លួនឯងខ្លាំងមែនទែនអញ្ចឹងគំនិតដែលគាត់ដាក់ឲ្យគេធ្វើគឺត្រូវតែគេធ្វើតាមគាត់អញ្ចឹងក្នុងករណីបែបហ្នឹងសួរថាបុគ្គលិកគាត់ត្រូវមានវិធីសាស្ត្របែបណាដើម្បីឲ្យថ្នាក់ដឹកនាំមានការផ្លាស់ប្ដូរចាសំណួរត្រង់នេះបងចង់មានន័យថាឲ្យគាត់ហ្នឹងផ្លាស់ប្ដូរទទួលយកគំនិតចាទទួលយកគំនិតរបស់ថ្នាក់ដឹកនាំទទួលយកគំនិតបុគ្គលិកដែលគាត់បុគ្គលិកហ្នឹងស្នើឡើងមកថ្នាក់ដឹកនាំចាចាខ្ញុំសួរសួរទៅវិញអាហ្នឹងវាត្រូវប្រធានបទអត់មួយទៀតខ្ញុំអាចឆ្លើយបាននៅពេលដែលយើងមានសំណើទៅឲ្យថ្នាក់ដឹកនាំឲ្យគាត់កែប្រែនៅអ្វីដែលយើងចង់ឲ្យគាត់កែប្រែខ្ញុំជឿថាបុគ្គលិកហ្នឹងមិនមែនជាបុគ្គលិកធម្មតាទេសម័យបច្ចេកវិទ្យាយើងអត់ប្រកាសថាគាត់ចេះស្មើនឹងអ្នកដឹកនាំទេទោះជាគាត់ជាកូនចៅរបស់ដឹកនាំក៏ដោយគាត់ត្រូវបញ្ជ្រាបភាពរីកចម្រើនរបស់ក្រុមហ៊ុនថា
តើសំណើដែលគាត់ដាក់ទៅឲ្យក្រុមហ៊ុនហ្នឹងវាផ្ដល់ផ្លែផ្កាអ្វីខ្លះឧទាហរណ៍ថាក្រុមហ៊ុនមាន target ក្នុងការលក់ផលិតផលឲ្យបាន 200,000 ដុល្លារក្នុងមួយឆ្នាំហើយបើសិនជាអនុវត្តតាមប្រធានបទដដែលដែររបស់ប្រធានក្រុមហ៊ុនគឺលក់បានតែ 150,000 ទេប៉ុន្តែបើសិនជាធ្វើតាមគាត់ដាក់ទៅគាត់លក់បាន 200,000 ហើយខ្ញុំសួរថាក្នុងនាមជាម្ចាស់ក្រុមហ៊ុនមួយបើក្រុមហ៊ុនធំមួយប្រកាសជាមានអ្នកដែលជាបតរបស់គាត់ជាច្រើនមិនមែនថាគាត់ធំតែគាត់ទេវាត្រូវតែមានការពិចារណានិង treasury គាត់ត្រូវឧទាហរណ៍ជាក់ស្ដែងយកមកឲ្យឃើញមិនមែនគ្រាន់តែនិយាយទេឧទាហរណ៍ថាគាត់មានយុទ្ធសាស្ត្រក្នុងការ3ខែគាត់លក់បានប្រមាណឧទាហរណ៍ថា 100,000 អញ្ចឹងមិនបានដល់មួយឆ្នាំឬក៏គម្រោងរបស់ក្រុមហ៊ុនដាក់ទេគាត់អាចធ្វើបានគាត់កែរចនាសម្ព័ន្ធរបស់ក្រុមហ៊ុនមានន័យថាក្រុមហ៊ុនធ្វើដដែលដដែលបុគ្គលិកមានបញ្ហាចំណែនគ្នាឬមានរឿងជាច្រើនចំនួនផ្ទៃក្នុងដែលយើងគួរតែគិតហើយគាត់យករឿងដំណោះស្រាយដែលងាយងាយដើម្បីឲ្យម្ចាស់ក្រុមហ៊ុនធ្វើអនុវត្តឲ្យកែប្រែវាខ្ញុំគិតថាវាអត់មានប្រយោជន៍អីដែលម្ចាស់ក្រុមហ៊ុនគាត់ព្យាយាមបដិសេធដើម្បីឲ្យក្រុមហ៊ុនខ្លួនឯងថយការរីកចម្រើនទេបើសិនជាបងៗទាំងអស់គ្នាមានក្រុមហ៊ុនហើយមានបុគ្គលិកដែលគេល្អគេរកគំនិតថ្មីថ្មីឲ្យបងរឿងអីដែលបងមិនទទួលគំនិតគេមែនទេយើងហេតុអីយើងដឹងថាយើងចេះខ្លាំងមែនសម្បីមនុស្សគ្រប់គ្នាយើងត្រូវមានចំណេះដឹងដែលវាថា limited ដែលដូចបងស្រីគាត់ថារៀនលូខ្សៃណាតែយើងដឹងថាក្រុមបុគ្គលិកមួយហ្នឹងគាត់រៀនដល់ចំណុចណាហើយគាត់ចេះដល់ចំណុចណាហេតុអីយើងមិនប្រើអ្វីដែលថ្មីទៅបើសម្រាប់ខ្ញុំគិតថាគាត់គួរតែទទួលយកចាសូមបេក្ខនារីបដិសេធសួរសំណួរតបទៅខាងស្របវិញខ្ញុំមានមួយសំណួរទៀតវាងាយណាស់ខ្ញុំសួរតាក់ទងមួយគ្រួសារព្រោះអីបើតាមខ្ញុំមើលឃ្លីបរបស់លោក Christopher Lee គាត់និយាយពីការចិញ្ចឹមកូនយើងគិតថាការចិញ្ចឹមកូនហ្នឹងងាយមែនតើប៉ុន្តែធៀបពិតទៅមិនមែនជាការងាយទេអ្នកណាក៏ចង់ឲ្យកូនឯងខ្លាយជាទំពាំងដ៏ល្អជាបុត្រធីតាដ៏ល្អស្ដាប់បង្គាប់ដែរតែត្រូវចាំថាយើងបាញ់ព្រួយកាលណាធូរពេកក៏អត់ទៅដល់គោដៅល្អដែរអញ្ចឹងបើសម្រាប់ខ្ញុំបើយើងនៅតែចិញ្ចឹមកូនតាមបែបបុរាណត្រូវតែធ្វើតាមយើងធ្វើតែតាមម៉ាក់យើងតែយើងគិតថាយើងដើរទាន់សម័យគេឥឡូវអត់បើយើងមិនព្រមទទួលយកអ្វីដែលថ្មីហ្នឹងបងសូមអញ្ជើញសំណួរសំណួរចាក់ដោតហ្មងចាសំណួរចាក់ដោតហើយក៏ជាសំណួរដែលខ្ញុំពេញចិត្តបំផុតដែរពីព្រោះថាឥឡូវនេះខ្ញុំជាម្ដាយរបស់កូនស្រី2នាក់ចាអញ្ចឹងខ្ញុំមានការព្រួយបារម្ភខ្លាំងមែនទែនសម្រាប់ការដែលគិតពីអនាគតរបស់ពួកគាត់ខ្ញុំគិតថាតើខ្ញុំត្រូវធ្វើអ្វីដើម្បីឲ្យកូនខ្ញុំក្លាយជាបុគ្គលម្នាក់ដែលជាបុគ្គលដែលអស្ចារ្យនិយាយថាជាបុគ្គលដែលអស្ចារ្យទៅចុះព្រោះការណាដែលយើងគិតខ្ពស់នៅពេលនោះលទ្ធផលវាអាចបាននឹងខ្ពស់ទៅតាមនឹងដែរដោយសារតែការខំប្រឹងប្រែងរបស់យើងអញ្ចឹងដូចខ្ញុំជម្រាបជូនកាលពីសំណួរទី1មិញក្នុងសម័យគេហៅថាបច្ចេកវិទ្យាណាឪពុកម្ដាយសម័យនេះជឿនលឿនតិចហើយចាអញ្ចឹងតាមរយៈអ៊ីនធឺណិតគឺផ្ដល់បទពិសោធន៍មេរៀនជាច្រើនដែលយើងអាចស្វែងរកបានអញ្ចឹងយើងមានការកែតម្លាប់នៅក្នុងការចិញ្ចឹមកូនខ្ញុំរៀនសូត្រអំពីការចិញ្ចឹមកូនពីលោកអ្នកមានគុណផងខ្ញុំឪពុកអ្នកលោកឪពុកអ្នកម្ដាយផងខ្ញុំខ្ញុំមើលអំពីចំណុចខ្លាំងចំណុចខ្វះខាតរបស់គាត់ដែលមានចំពោះខ្ញុំអញ្ចឹងខ្ញុំក៏សម្គាល់ថា
ចំណុចនេះគាត់ធ្វើបានល្អជាមួយខ្ញុំអញ្ចឹងខ្ញុំយកអាចំណុចហ្នឹងយកទៅអនុវត្តរួមជាមួយនឹងការដែលខ្ញុំបានស្វែងយល់អំពីព័ត៌មានផ្សេងផ្សេងការចិញ្ចឹមកូនបែបលោកខាងលិចនិងប្រទេសជឿនលឿនមួយចំនួនណាណាអញ្ចឹងខ្ញុំយកមកធ្វើការគេហៅថារួមផ្សំគ្នាបង្កើតជាយុទ្ធសាស្ត្រថ្មីមួយទៀតសម្រាប់ការចិញ្ចឹមកូនដើម្បីឲ្យកូនមានយើងមានភាពជឿជាក់ថាកូនយើងប្រកបជាអាចក្លាយជាបុគ្គលដ៏អស្ចារ្យចា៎អញ្ចឹងចំពោះចំណុចដែលជាចំណុចខ្វះខាតរបស់លោកអ្នកមានគុណដែលគាត់ធ្លាប់បានធ្វើចំពោះខ្ញុំខ្ញុំនិយាយនេះមិនមែនមានន័យថាមិនមែនមានទុតិយញោមថាលោកអ្នកមានគុណផងខ្ញុំធ្វើមិនល្អមិនត្រឹមត្រូវចំពោះខ្ញុំទេព្រោះមនុស្សគ្មានអ្នកណាម្នាក់គេហៅថាអស្ចារ្យគ្រប់យ៉ាងឯងមិនអញ្ចឹងតែងតែមានកំហុសឆ្គងខ្លះហើយអញ្ចឹងខ្ញុំយកចំណុចខ្វះខាតនោះយកមកពិនិត្យថាតើហេតុអីបានជាមានចំណុចខ្វះខាតត្រង់ចំណុចហ្នឹងប្រហែលជាសង្គមសម័យខ្ញុំនៅពីតូចហ្នឹងអាចនឹងមិនមានអ្វីគ្រប់គ្រាន់ដូចសម័យនេះទេអញ្ចឹងខ្ញុំយកអាហ្នឹងយកមកកែច្នៃធ្វើឲ្យទៅជាចំណុចប្រសើរហើយបង្រៀនកូនខ្ញុំវិញអញ្ចឹងខ្ញុំនៅតែជឿជាក់ថាខ្ញុំមានលទ្ធភាពគ្រប់បែបយ៉ាងក្នុងការស្វែងយល់អំពីចំណុចខ្លាំងផ្សេងៗទៀតដែលអាចយកមកអប់រំកូនខ្ញុំឲ្យក្លាយជាបុគ្គលដ៏អស្ចារ្យសូមអរគុណចា៎បេក្ខនារីខាងស្រុកអាចចោទសួរមួយសំណួរទៀតសូមភ្ជាប់ទៅនឹងសំណួរទី1ដែលខ្ញុំបានសួរមុននឹងដដែលណាថាតើបុគ្គលិកដែលគាត់មានជំនឿចិត្តថាគាត់ថាគាត់អាចធ្វើឲ្យលើស target លើសគោលដៅដែលក្រុមហ៊ុនបានដាក់ឡើងអញ្ចឹងសួរថាតើគាត់មានយុទ្ធសាស្ត្រនិងវិធីសាស្ត្រយ៉ាងណាដើម្បីបញ្ចុះបញ្ចូលថ្នាក់ដឹកនាំគាត់នេះឲ្យអនុញ្ញាតឲ្យគាត់ធ្វើទៅតាមយុទ្ធសាស្ត្ររបស់គាត់ព្រោះអ្វីដែលសុខាលើកមកខាងដើមហ្នឹងអត់ទាន់បានបញ្ជាក់អំពីយុទ្ធសាស្ត្រថាតើគួរមានវិធីណាដើម្បីធ្វើឲ្យថ្នាក់ដឹកនាំហ្នឹងគាត់ព្រមជឿជាក់ថាអូខេខ្ញុំធ្វើតាមអ្នកឯងចាខ្ញុំសុំពីវិធីសាស្ត្រនិងយុទ្ធសាស្ត្រចាសម្រាប់វិធីសាស្ត្រងាយងាយគឺថាទី1គាត់យកផែនការដែលគាត់បានសរសេរជាលីលេអសរតើឲ្យប្រធានក្រុមហ៊ុនគាត់បានមើលនិងពិនិត្យយ៉ាងច្បាស់លាស់ហើយមួយវិញទៀតគាត់ត្រូវដាក់ commitment តើឲ្យប្រធានក្រុមហ៊ុនថាបើសិនជាលោកប្រធានធ្វើតាមសំណើរបស់ខ្ញុំរយៈពេល3ខែខាងមុខខ្ញុំនឹងលក់ជូនលោកប្រធានឲ្យបាន 100,000 ហើយក្នុងនោះទៀតគាត់នឹងមានក្រុមរបស់គាត់ដើម្បីថាពង្រឹងអំណាចពង្រឹងក្នុងសមត្ថភាពគាត់ក្នុងការថាគាត់ធ្វើលក់ក្នុងការលក់នឹងគាត់ត្រូវធ្វើវិធីយ៉ាងម៉េច3ខែនឹងគាត់មានយុទ្ធសាស្ត្ររបស់គាត់ថាចុះទៅដល់ក្រុមហ៊ុនផ្សេងដើម្បីដូចថាឧទាហរណ៍ថាក្រុមហ៊ុនចែកចាយធំឬក៏ dealer អញ្ចឹងគាត់ត្រូវមានសាខាជាច្រើននៅក្នុងប្រទេសហើយគាត់ទៅជួបប្រធានក្រុមហ៊ុនហើយអស់គាត់មានតាំងពីការសន្ទនាមួយប្រធានក្រុមហ៊ុនហើយគាត់មានលេខទំនាក់ទំនងជាមួយប្រធានក្រុមហ៊ុនមួយយំឲ្យប្រធានគាត់មើលវាជារឿងដែរប្រធានក្រុមហ៊ុនគាត់គួរតែជឿទៅលើគាត់ព្រោះ3ខែគាត់នឹងធ្វើឲ្យបានហើយអ្នកដែលនៅក្រុមប្រកបគាត់នឹងគ្រប់គ្រងគាត់ទាំងអស់ខ្ញុំសួរបងថាបើសិនជាអ្នកនៅក្រុមទាំងអស់នឹង10អ្នកហើយគ្រប់គ្រងគាត់មួយដើម្បីឲ្យប្រធានក្រុមហ៊ុនផ្លាស់ប្ដូរចិត្តតែប្រធានក្រុមហ៊ុននៅរឹងធ្វើអីទៀតវាអត់មានអីចំណេញដល់គាត់ផងហ្នឹងហើយបើសិនជាបងវិញតែបងសម្រេចចិត្តមិនដែរបើសិនជាបុគ្គលិកបងប្រកែដល់ថ្នាក់ហ្នឹងឯងបងមិនព្រមផ្ដល់ឱកាសឲ្យគេឬក៏យ៉ាងម៉េចបងចាហើយមួយវិញទៀតសម្រាប់បងដែលនៅខាងក្រុមបើសិនជាបងមានប្រធានដឹកនាំដូចជាបងបូណាគាត់និយាយអញ្ចឹងហើយបងមានយុទ្ធសាស្ត្រគ្រប់គ្រាន់ហើយបង
បច្ចុះបច្ចោមេបងហើយមានអ្នកក្រុមប្រកបបងព្រមធ្វើរឿងហ្នឹងហើយតើពួកបងសុកចិត្តអាកាសហ្នឹងមេគាត់បដិសេធឬបងបងព្រមត្រូវតែធ្វើរឿងហ្នឹងឲ្យបានសម្រេចខ្ញុំសួរយោបល់តែយើងគាំទ្រឯងបើសិនជាមេហ្នឹងគាត់បដិសេធតែយើងគួរគិតយ៉ាងម៉េចអានេះជាសំណួរងាយងាយអញ្ចឹងចម្លើយបងបងមាននៅក្នុងខ្លួនគ្រប់គ្រប់គ្នាព្រមទាំងគណៈកម្មការក៏មានដែរពួកខ្ញុំយល់ថាបើគ្មានការរិះគន់គ្មានការស្ថាបនាទេយើងត្រូវគិតថាក្រុមហ៊ុនមួយមួយគេមានការinnovation មានន័យថា innovative គ្រប់យ៉ាងទាំងអស់ដូចជានៅប្រទេសជប៉ុនអញ្ចឹងខ្ញុំធ្លាប់តែរៀននៅប្រទេសជប៉ុនតាក់ទងនឹងការគ្រប់គ្រងបុគ្គលិកអញ្ចឹងមេដឹកនាំគាត់ត្រូវធ្វើឲ្យបុគ្គលិក happy មានន័យថាអ្នកផ្គត់ផ្គង់ត្រូវតែសុបាយចិត្តបុគ្គលិកត្រូវតែសុបាយចិត្តហើយភ្ញៀវត្រូវតែសុបាយចិត្តអញ្ចឹងបុគ្គលិកជាអត្តភាពទី1រឿងអីដែលគាត់ធ្វើអញ្ចឹងមានន័យថាគាត់បានបបាក់ទឹកចិត្តបុគ្គលិកខ្លួនគាត់ឲ្យគ្មានការសម្រេចចិត្តមួយតែតែអ្នកនៅក្រុមប្រកបផ្សេងទៀតហ្នឹងគាត់គោរពដែរអត់បើសិនជាគាត់បដិសេធសំណើមួយហ្នឹងចាសូមអរគុណចាវគ្គសួរឆ្លើយត្រូវបានបញ្ចប់ជាបន្តសូមឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារគ្រប់គ្រងឬបដិសេធប្រធានបទគណៈពេលនេះសូមអញ្ជើញបេក្ខនារីខាងស្រីធ្វើការសរុបខ្លឹមសារលើប្រធានបទបុគ្គលិកល្អគឺជាបុគ្គលិកដែលស្ដាប់និងធ្វើតាមអ្នកដឹកនាំសូមអញ្ជើញចាជាចុងក្រោយនាងខ្ញុំសូមសង្ខេបសេចក្តីចំពោះអត្ថបទប្រធានបទដែលលើកឡើងថាបុគ្គលិកល្អគឺជាបុគ្គលិកដែលស្ដាប់និងធ្វើតាមអ្នកដឹកនាំបុគ្គលិកដែលឆ្លាតបុគ្គលិកដែលមានសមត្ថភាពហើយឆ្លាតគាត់គឺទទួលយកគ្រប់យ៉ាងដែលថ្នាក់ដឹកនាំបានដាក់ជូនហើយគាត់ដឹងថាប្រសិនបើគាត់យកថ្នាក់ដឹកនាំគាត់ធ្វើជាគំរូជាថ្នាក់ដឹកនាំដែលមានសមត្ថភាពហើយជាគំរូគាត់អាចនឹងអភិវឌ្ឍខ្លួនគាត់ទៅជាថ្នាក់ដឹកនាំនាថ្ងៃអនាគតអញ្ចឹងគាត់ត្រូវតែមើលអំពីថ្នាក់ដឹកនាំរបស់គាត់ហើយអនុវត្តទៅតាមថ្នាក់ដឹកនាំគាត់ជានិច្ចពីព្រោះគាត់ជឿថាមុននឹងក្លាយជាថ្នាក់ដឹកនាំបានមនុស្សនោះគឺឆ្លងកាត់នៅបទពិសោធន៍ការងារជាច្រើនទម្រាំតែគាត់អាចឈានដល់កម្រិតជាថ្នាក់ដឹកនាំអញ្ចឹងមិនមែនជាមនុស្សធម្មតាដែលអាចទៅឈរនៅក្នុងលំដាប់អ្នកដឹកនាំអញ្ចឹងបុគ្គលិកហ្នឹងគឺយ៉ាងណាគឺគាត់តាំងចិត្តហើយគាត់ថាខ្ញុំត្រូវតែយកគាត់ជាមនុស្សគំរូដើម្បីខ្ញុំអភិវឌ្ឍខ្លួនឲ្យខ្លួនខ្ញុំបានក្លាយទៅជាថ្នាក់ដឹកនាំបន្ទាប់ពីគាត់អាចជាថ្នាក់ដឹកនាំបន្ទាប់ពីគាត់ចាអញ្ចឹងត្រឡប់មកវិញខ្ញុំចង់មានន័យថាបុគ្គលិកដែលល្អពូកែឆ្លាតគឺគាត់តែងតែទទួលយកគ្រប់យ៉ាងនៅដំបូងមានក៏ដូចជាបទពិសោធន៍ដែលបានចែករំលែកក្នុងការដឹកនាំការងារពីថ្នាក់ដឹកនាំរបស់គាត់ចាសូមអរគុណអរគុណចាសូមអញ្ជើញបេក្ខនារីបដិសេធធ្វើការសរុបខ្លឹមសារបដិសេធប្រធានបទសូមអញ្ជើញចាសរុបមកវិញខ្ញុំសូមធ្វើការបដិសេធនៅចម្លើយរបស់គាត់ដោយសារថាក្នុងនាមជាអ្នកដឹកនាំយើងមិនតម្រូវឲ្យអ្នកក្រោមបង្គាប់យើងធ្វើតាមយើងគ្រប់យ៉ាងទេទី1ព្រមទទួលនៅអ្វីដែលថ្មីដើម្បីអភិវឌ្ឍក្រុមហ៊ុនយើងរីកចម្រើនទី2យើងមិនប្រកាសថាបុគ្គលិកដែលក្រោមបង្គាប់យើងគាត់អត់ប្រកែទេខ្ញុំទទួលស្គាល់យើងត្រូវគោរពអ្នកដឹកនាំប៉ុន្តែយើងមិនត្រូវគោរពការសម្រេចចិត្តរបស់គាត់ 100% ទេសរុបមកវិញគឺ
អ្នកដឹកនាំយើងគោរពគាត់មិនមើងងាយគាត់មិនកោងកាចប៉ុន្តែយើងផ្ដល់យុទ្ធសាស្ត្រនិងចំណេះដឹងថ្មីថ្មីបញ្ជ្រាបបញ្ចូលដើម្បីឲ្យក្រុមហ៊ុនយើងដើរទាន់ក្រុមហ៊ុនផ្សេងផ្សេងទៀតមិនមែនយើងអត់មានគូប្រកួតប្រជែងទេសរុបសេចក្តីមកយើងយកយុទ្ធសាស្ត្រថ្មីដើម្បីបដិសេធហើយយើងគិតថាយើងនឹងអាចធ្វើឲ្យក្រុមហ៊ុននឹងដើរទៅមុខបានល្អតែយើងមិនមែនបោះបង់អ្នកដឹកនាំចោលទេគាត់នៅតែជាមនុស្សដ៏ត្រជាក់របស់យើងប៉ុន្តែគាត់ត្រូវទទួលយកគំនិតថ្មីដែលពួកយើងមានដើម្បីអភិវឌ្ឍក្រុមហ៊ុនឲ្យរីកចម្រើនចា៎ហើយមួយវិញទៀតក្នុងនាមជាអ្នកបុគ្គលិកដែលយើងមិនទទួលយកគំនិត 100% របស់អ្នកដឹកនាំពីព្រោះយើងដឹងថាអ្នកណាក៏អាចក្លាយជាអ្នកដឹកនាំបានដែរទោះជាយើងជាបុគ្គលិកមែនប៉ុន្តែឆន្ទៈរបស់យើងបានក្លាយជាអ្នកដឹកនាំរួចទៅហើយវាត្រូវនឹងប្រធានបទដែលបងបងទាំងអស់គ្នាកំពុងតែនិយាយថាអ្នកណាក៏អាចក្លាយជាភាពអ្នកដឹកនាំបានដែរតែបើសិនជាគាត់ព្រមយកគំនិតអ្នកដឹកនាំថាត្រូវតែធ្វើ2យើងត្រូវធ្វើ2ពីបុកនឹង2ត្រូវតែ2ខ្ញុំគិតថាវាមិនមែនជាយុទ្ធសាស្ត្រដើម្បីរីកចម្រើនទេចា៎ហើយមួយវិញទៀតយើងត្រូវតែដឹងច្បាស់ថាចំណេះដឹងវាគ្មានដែនកំណត់ទេអញ្ចឹងគាត់មិនត្រូវតែផ្ដាច់ការឲ្យគេធ្វើតាមទេអញ្ចឹងអ្នកក្រុមបង្គាប់គឺជាអ្នកដែលអាចជួយឲ្យក្រុមហ៊ុនរីកចម្រើនតែមិនប្រកាសថាត្រូវធ្វើតាមអ្នកដឹកនាំដើម្បីក្រុមហ៊ុនរីកចម្រើនទេតែគាត់គឺគោរពអ្នកដឹកនាំមិនមែនគាត់មើងងាយអ្នកដឹកនាំទេគឺគាត់គ្រាន់តែឲ្យអ្នកដឹកនាំទទួលយកគំនិតថ្មីដែលគាត់មានចា៎សូមអរគុណចា៎សូមអរគុណសម្រាប់បេក្ខនារីទាំងពីរដែលបានចូលរួមក្នុងការបង្កើតបរិយាកាសដើម្បីឲ្យបុគ្គលិកម្នាក់ៗអាចក្លាយជាអ្នកដឹកនាំនៅកម្ពុជាសូមបេក្ខនារីទាំងពីរអោបគ្នានិងធ្វើការចាប់ដៃគ្នាលើកឡើងឲ្យយូរដើម្បីបង្ហាញអំពីនិមិត្តរូបនៃការប្រកួតដើម្បីភាពរីកចម្រើននិងដើម្បីបង្កើនចំណងមិត្តភាពនិងសាមគ្គីភាពជាតិយើងសូមអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំឆ្នាំ2018សូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ